នោមទៀតហេតោះតលេងនេះតលេងនេះគេអីអីហេតលេងនេះតលេងនេះតកាមសមហ្នឹងហឹមតលេងនេះអីកាហើយអស់ 5,000 ដុល្លារស្រឹងអត់មានទឹកដោះហឹមហ៎ឥឡូវតលេងនេះហេតលេងនេះគេតើលេងនេះប្រកបតអស់ 5,000 ដុល្លារមានទឹកដោះខ្ញុំតលេងនេះបើចង់លេងគ្នានាំខ្ញុំទៅឲ្យម៉ៃខ្ញុំវិញហើយសងកំមុំខ្ញុំវិញទៅលេងគ្នាអូខេបាទចាំខ្ញុំលេងគ្នា